បើអ្នកមិនខ្លាចរន្ទះបាញ់ទេអ្នកនឹងអាចរីករាយទឹកភ្លៀងបានយ៉ាងសប្បាយសូមបោះបង់នៅភាពភ័យខ្លាចដែលមាននៅក្នុងខ្លួនអ្នកហើយចាប់យកឱកាសថ្មីនៅក្នុងការចេញរោស៊ីដែលលោកអ្នកមិនធ្លាប់បានដើរពីមុនមកទំនុកចិត្តឈានមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ Advisor ភារកិច្ចរបស់ខ្ញុំមានគម្រោងនឹងផ្ដល់អន្សមដល់អតិថិជនរបស់ថ្មគោលជាកម្មវិធីពិសេសនៅក្នុងឱកាសបុណ្យភ្ជុំនៅក្នុងឆ្នាំ2015ខណៈដែលយើងកំពុងតែធ្វើអន្សមមេឃក៏ចាប់ដើមធ្លាក់ភ្លៀងមកយ៉ាងខ្លាំងភារកិច្ចរបស់ខ្ញុំបានចេញទៅលេងទឹកភ្លៀងចំណាយខ្ញុំអង្គុយស្ទាក់ស្ទើរព្រោះតាំងពីក្មេងមកយូរមកហើយខ្ញុំតែមានអារម្មណ៍ខ្លាចរន្ទះបាញ់ណាស់ខ្ញុំឃើញក្មេងប្រុស2នាក់បានចូលលេងទឹកភ្លៀងជាមួយនឹងប្រពន្ធខ្ញុំតែខ្ញុំបែរជាខ្លាចមិនហ៊ានចេញទៅក្រៅទៅវិញខ្ញុំក៏ចាប់ផ្ដើមសួរខ្លួនឯងថាបើខ្ញុំមិនខ្លាចទេតើខ្ញុំអាចលេងទឹកភ្លៀងបានដែរទេចម្លើយគឺអាចខណៈពេលដែលខ្ញុំបានកំពុងតែសិក្សាពីមូលហេតុអ្វីមានអ្នកខ្លះខ្លាចមិនហ៊ានចេញរោស៊ីខ្ញុំក៏ចាប់ផ្ដើមប្រាប់ខ្លួនឯងថាត្រូវតែសាកមើលសិនតើចេញទៅរន្ទះបាញ់ទេក្រោយពេលដែលខ្ញុំបានចេញទៅក្រៅខ្ញុំបានរកឃើញថាលទ្ធផលនៃការដែលយើងមិនខ្លាចគឺធំធេងអស្ចារ្យណាស់សម្រាប់ជីវិតយើងជាយូរណាស់មកហើយតាំងពីខ្ញុំធំដឹងក្តីមកខ្ញុំចាប់ផ្ដើមខ្លាចព្រោះនៅកម្ពុជាយើងឃើញមានប្រជាជនជាច្រើនអ្នកណាស់ស្លាប់ដោយសាររន្ទះបាញ់តែក្រោយពីខ្ញុំសម្រេចចិត្តចេញទៅលេងភ្លៀងជាមួយក្មេងៗនិងគ្រួសារខ្ញុំបានទទួលអារម្មណ៍រីករាយយ៉ាងខ្លាំងមិនធ្លាប់មានទេក្នុងអារម្មណ៍រីករាយពិតៗជាមួយនឹងក្មេងៗនិងភរិយារបស់ខ្ញុំនៅក្រោមដំណក់នៃទឹកភ្លៀងខ្ញុំលើករឿងនេះឡើងមិនមែនក្នុងន័យជំរុញអ្នកទាំងអស់គ្នាទៅមូជទឹកភ្លៀងពេលដែលមេឃកំពុងតែភ្លៀងខ្លាំងនោះទេប៉ុន្តែខ្ញុំចង់ឃើញយុវជនចំនួនក្រោយយុវជនខ្មែរក្លាហានហ៊ានចេញរោស៊ីហ៊ានលំបាកដើម្បីក្តីសម័យខ្លួនហើយហ៊ានខាតដើម្បីកសាងជាហោខ្មែរឲ្យល្បីនៅលើឆាកអន្តរជាតិខ្ញុំក៏បានយល់ឃើញផងដែរថាសហគមន៍ដែលមិនខ្លាចក៏អាចនឹងមានឱកាសច្រើនដែរនៅក្នុងការធ្វើអ្វីដែលខ្លួនចង់ធ្វើដោយជោគជ័យបានដូចនេះសូមយុវជនទាំងអស់ឈប់ខ្លាចសូមចេញធ្វើអ្វីដែលខ្លួនចង់ធ្វើបើអ្នកនៅខ្លាចនៅភ័យសូមបន្តជំរុញខ្លួនឯងឲ្យអស់លទ្ធភាពក្រោយពីបានប្រឡូកការងារជាអ្នកនិពន្ធម្នាក់របស់ Business Cambodia អស់រយៈពេលច្រើនឆ្នាំខ្ញុំមានឱកាសជួបនឹងសហគមន៍ជាច្រើននៅកម្ពុជាអ្នកទាំងអស់នោះភាគច្រើនបានចាប់ផ្ដើមមុខរបរថ្មីដោយបិទមុខរបរចាស់តែក៏មានអ្នកខ្លះនៅតែបន្តជោគជ័យដែរទោះបរាជ័យឬជោគជ័យក្តីអ្វីដែលល្អគឺយើងឃើញពួកគាត់ជាមនុស្សដែលហ៊ានដូចគ្នាហ៊ានគឺហ៊ានមិនខ្លាចខាតទេនៅក្នុងការចាប់ផ្ដើមរោស៊ីមិនខ្លាចទេរោស៊ីខាតនេះជាខ្លឹមសារដែលសិភៅចង់ពូកែរោស៊ីត្រូវចេះសំលៀងពូថៅចង់ដាស់ស្មារតីអ្នកទាំងអស់គ្នាដែលកំពុងតែខ្លាចមិនហ៊ាននៅក្នុងការចាប់ផ្ដើមរោស៊ី
ក្រៅពីខ្លាចខាតសហគ្រិនដែលជោគជ័យគឺជាបុគ្គលដែលមានចិត្តក្លាហានមិនអៀនច្រើនមិនភ័យច្រើនមិនខ្លាចខ្មាស់គេនោះទេពួកគាត់គឺមិនខ្វល់នរណានិយាយពីពួកគាត់ឡើយពួកគាត់គឺគិតតែធ្វើអ្វីដែលខ្លួនគិតថាធ្វើត្រូវតែប៉ុណ្ណោះជាលទ្ធផលយើងឃើញមានមុខរបរថ្មីថ្មីជាច្រើនបានកំពុងតែកើតឡើងកំពុងតែចេញរូបរាងនៅកម្ពុជាមុខរបរថ្មីថ្មីគំនិតរស៊ីថ្មីថ្មីដែលមិនធ្លាប់មានពីមុនមកនោះទេដូច្នេះចង់ចេញរស៊ីសូមគំខាំងខ្លួនអ្នកទៅមុខមិនរួចព្រោះតែភ័យអ្នកត្រូវទទួលស្គាល់រន្ទះបាញ់អាចនឹងធ្វើឲ្យអ្នកស្លាប់បានតែភ្លៀងដែលពោពេញដោយរន្ទះក៏បាននាំមកនៅភាពរំភើបសប្បាយជាច្រើនសម្រាប់អ្នកផងដែរសូមកុំបោះបង់នៅអ្វីដែលជាក្តីសម័យរបស់ខ្លួនឯងទុយទៅវិញសូមបោះបង់នៅភាពភ័យខ្លាចដែលមាននៅក្នុងខ្លួនអ្នកបោះបង់ចោលទៅតាមទឹកភ្លៀងទៅតាមទឹកទន្លេហើយចាប់យកឱកាសថ្មីនៅក្នុងការចេញរស៊ីដែលលោកអ្នកមិនធ្លាប់បានដើរពីមុនមកបាទគំនិតមានច្រើនសពថ្ងៃនៅក្នុងទីផ្សារណាបាទនៅក្នុងសង្គមនៅក្នុងប្រទេសយើងគឺមានគំនិតច្រើនដែលយើងអាចរើសយកមករស៊ីបានប៉ុន្តែមានគ្នាយើងមួយចំនួនគឺមានបញ្ហាធំមួយគឺអត់ដឹងថារើសយកមួយណាទេអញ្ចឹងគាត់មិនមែនថាមើលមិនឃើញគំនិតសោះទេគាត់មើលឃើញគំនិតខ្លះហើយអ្នកខ្លះក៏ប្រហែលជាមើលឃើញច្រើនប៉ុន្តែយើងអត់ដឹងថាតើយើងគួរតែរើសយកមួយណាបាទអញ្ចឹងមិនមែនមកពីអត់មានគំនិតនៅក្នុងទីផ្សារទេមែនអត់មានគំនិតនៅក្នុងខ្លួនទេអត់ទេគឺគាត់មានគំនិតប៉ុន្តែចេញរស៊ីអត់កើទេដោយសារហេតុអីគឺមិនដឹងរើសយកមួយណាបាទអញ្ចឹងបញ្ហារបស់គ្នាយើងនៅត្រង់នេះបាទអត់ទាន់មានគំរូនៅក្នុងការរើសគំនិតគំនិតនៅជុំវិញខ្លួនបាទហើយច្រើនទៀតប៉ុន្តែគឺគាត់កៀងត្រង់ថាមិនដឹងជារើសបែបណាអញ្ចឹងទេប្រសិនបើបងប្អូនកំពុងជួបបញ្ហាហ្នឹងគួរតែនាំគ្នាទៅរៀនរើសគំនិតយកមករស៊ីបាទអញ្ចឹងគំនិតមានច្រើនណាកុំតន់អារើសគំនិតដោយសារហេតុអីយើងអត់ទាន់មានក្បួនរើសឥឡូវហ្នឹងដូចគ្នាយើងទៅទិញខូចនៅផ្សារអញ្ចឹងណាបាទខូចពោសាត់ផខ្មែរយើងតោះគ្នាមិនរើសមែនទេរើសខូចណាដែលវាមានទឹកច្រើននៅខាងក្នុងបាទអញ្ចឹងតើមានក្បួនរើសបាទហើយបើគ្នាយើងអ្នកខ្លះអត់ទាំងដែរទិញខូចផងហើយទៅដល់លេងឃើញរើសឃើញគិតថាល្អប៉ុន្តែរើសទៅតែពេលយកមកដល់ផ្ទះចិត្តវាទៅអត់មានទឹកបាទឬក៏ទឹកតិចអីហ៎ហើយតែពេលគេអ្នកចេះរើសគេចេះរើសអើខ្ញុំលើឧទាហរណ៍ថាដើម្បីដឹងថាខូចនឹងមានទឹកឲ្យច្រើនគួរតែច្បាច់បន្តិចផងបាទស្ទាបឬក៏អ្នកខ្លះគេចេះមើលសបកគេចេះមើលអីចឹងណាបាទអីខ្ញុំអត់ចេះមើលទេបាទហើយគាត់ថាគ្នាយើងរៀនអារបៀបរើសក្រូចចឹងទៅតែពេលចឹងអាក្រូចដែលយើងទិញហ្នឹងវាមានទឹកច្រើនអញ្ចឹងគំនិតរស៊ីក៏ដូចគ្នាដែរនៅពេលទាំងអស់គ្នាបានរៀនអាក្បួននៅក្នុងការរើសហើយហើយមានគំរូនៅក្នុងការរើសបាទនៅពេលហ្នឹងគឺទាំងអស់គ្នានឹងមិននៅទាល់គំនិតទៀតទេបាទនេះគ្នាយើងខ្លះហើយគ្នាយើងខ្លះទៀតគឺអត់សោះហ្មងគឺគិតអត់ចេញតែម្ដងមិនដឹងថាអូគួរតែទៅទិញក្រូចឬក៏ទៅទិញស្វាយអត់ដឹងទេបាទគឺនិយាយរួមគឺអត់មានគំនិតនឹងសោះតែម្ដងអត់មានគំនិតតែម្ដងតើហេតុអីបានជាយើងអត់មានគំនិតសោះតែម្ដងបាទអត់ដឹងថាធ្វើអីតែម្ដង
ហើយអត់មានជំរើសយកមកពិចារណាដូចគេទេបាទនៅពេលហ្នឹងគឺដោយសារតែគាត់មើលមិនឃើញសោះតែម្ដងបាទហើយបញ្ហាធំគឺដោយសារគាត់អត់មានគំនិតធំបាទនៅក្នុងការរកស៊ីដើម្បីទាំងអស់គ្នាមើលឃើញឱកាសច្រើនតោះទាំងអស់គ្នារៀនគំនិតធំធំសិនបាទគំនិតធំធំហ្នឹងយ៉ាងម៉េចលើឧទាហរណ៍ថាឥឡូវហ្នឹងពិភពលោកកំពុងតែបាញ់ឈ្មោះទៅរកបច្ចេកវិទ្យា AI data អញ្ចឹងណា data ហើយបច្ចេកវិទ្យា AI ប៉ុន្តែដល់ឡែកគ្នាយើងអត់ដឹងថាអ្វីទៅជា AI អ្វីទៅជា data ហ្នឹងហើយអ្វីទៅជា internet ហើយគ្នាយើងអត់យល់ទេតែពេលអញ្ចឹងទៅអត់មានកំណត់ធំទេតែពេលអត់មានកំណត់ធំគឺអាកំណត់ទូចទូចអត់ចេញទេកំណត់ទូចទូចខ្ញុំលើឧទាហរណ៍ថាទៅបង្កើតឃ្លាំងលក់រថយន្តឬក៏ទៅបង្កើត website លក់រថយន្តនេះហើយតើពេលអត់មានគំនិតធំគឺគិតអត់ចេញទេគិតអត់ចេញទេហើយបើថារើសក៏រើសខុសដែរបាទខ្ញុំទៅឧទាហរណ៍ថាទៅរើសកន្លែងបើកការ៉ាស់លក់រថយន្តខណៈគេខណៈអ្នកផ្សេងគេគេកំពុងបើកច្រើនច្រើនឃើញទេនេះអានឹងដោយសារហេតុអីគឺដោយសារយើងអត់មានគំនិតធំគំនិតធំនឹងគឺជាគំនិតលក្ខណៈដូចជា AI data បានន័យថានិន្នាការរបស់ពិភពលោកបាទគឺគេឈ្មោះទៅរក AI បាទគេឈ្មោះទៅរក data អញ្ចឹងអាជីវកម្មណាដែលអាចគ្រប់គ្រង data បានអាជីវកម្មនោះនឹងឈ្នះទៅអនាគតបាទអាជីវកម្មណាដែលប្រើវិច័យវិជា AI ច្រើនអាជីវកម្មនោះនឹងឈានមុខគេនៅក្នុងអនាគតតែពេលអញ្ចឹងគេរើសគំនិតគេមានគំនិតធំនឹងមកគេយកអាគំនិតធំនឹងយកធ្វើជាបង្អែកបំបែកវាចេញចោលណាអញ្ចឹងណាអញ្ចឹងឥឡូវមកថាឡានអគ្គិសនីខ្ញុំធ្វើម្សិលមិញតាក់ទងមួយ Neo បាទគាត់ប្រើ AI នៅក្នុងឡានណាបាទ AI នៅក្នុងឡានគ្រប់គ្រងឡានជាជំនួយការរបស់អ្នកបើកឃើញទេហើយតើពេលចឹងឡានហ្នឹងចេញទៅវាបំពេញចិត្តរបស់អ្នកបើកបានច្រើននេះគឺជាគំនិតធំបាទទី1ណាមានគំនិតធំមួយទៀតលក្ខណៈដូចជាពិភពលោកបដោតទៅលើធម្មពលបាទធម្មពលមិនចេះរីងស្ងួតទេណាបាទអញ្ចឹងឡានចាក់សាំងនឹងជួបជាមួយនឹងបញ្ហាបាទដោយសារមនុស្សគឺចាប់ផ្ដើមអ្នកជិះទាំងអ្នកជិះទាំងអ្នកផលិតគឺគេចាប់ផ្ដើមឲ្យសារៈសំខាន់ទៅលើបរិស្ថានច្រើនអញ្ចឹងធម្មពលដូចជាធម្មពលព្រះអាទិត្យឃើញទេបាទសូឡាធម្មពលអគ្គិសនីបាទអញ្ចឹងឡានអគ្គិសនីឡានអីហ្នឹងគឺជាវាចេញមកពីណាគឺវាចេញមកពីគំនិតតកតងមួយធម្មពលនឹងឯងអញ្ចឹងតើអ្នកគ្នាត្រូវមានគំនិតធំតកតងមួយធម្មពលតើអ្វីជាជំហររបស់អ្នកទាំងអស់គ្នាតកតងមួយធម្មពលដែលជាគំនិតធំធំហ្នឹងឃើញទេបាទអញ្ចឹងពិភពលោកគឺកំពុងតែមានបញ្ហាតកតងមួយនឹងការឡើងកម្ដៅនៃពិភពលោកអញ្ចឹងគេអត់ចង់បញ្ចេញអូស្មန်កាបូនិចទៀតទេបាទអាជីវកម្មភាគច្រើនគេអត់ចង់បញ្ចេញអូស្មန်កាបូនិចទៀតទេអញ្ចឹងដើម្បីអត់បញ្ចេញអូស្មန်កាបូនិចគេត្រូវតែរើសយកជំរើសណាដែលអត់មានផ្សែងពុលអញ្ចឹងឡានអគ្គិសនីគឺចាប់ផ្ដើមចេញប្រឡងមកហើយមនុស្សចាប់ផ្ដើមរត់ទៅរកឡានអគ្គិសនីអញ្ចឹងនេះអាគំនិតធំធំហ្នឹងវានាំយើងឲ្យចេញអាគំនិតទូចទូចមកឃើញទេតោះនេះឃើញទេបាទអញ្ចឹងមានពីរចំណុចសំខាន់នៅពេលទាំងអស់គ្នាទាល់គំនិតណាបាទទាល់គំនិតទី1គឺទាំងអស់គ្នាត្រូវតែរៀនរើសគំនិតបាទរៀនពីគំរូក្នុងការជ្រើសរើសទី2គឺទាំងអស់គ្នាត្រូវតែរៀនគំនិតធំធំឲ្យចេញ
បាទតោះនេះមានជំនាញពីរហ្នឹងគឺទាំងអស់នេះអត់ងាយទាល់នៅក្នុងការជឿឬគំនិតទេអត់មានទាល់នៅក្នុងការអត់ដឹងថារស់ស៊ីអីទេគេបាទហើយនៅពេលទាំងអស់នេះមានពីរនេះហើយតិចទៀតទាំងអស់នេះលែងសួរខ្ញុំហើយលែងសួរខ្ញុំថាតើគូរស់ស៊ីអីហើយរាល់ថ្ងៃគ្នាយើងសួរអាហ្នឹងច្រើនថាដោយសារហេតុអីគឺទាំងអស់នេះអត់ទាន់ដឹងអាវិធីហ្នឹងឯងឥឡូវខ្ញុំប្រាប់ហើយណាសង្ឃឹមថាទាំងអស់នេះយកអាហ្នឹងយកទៅពិចារណាទៅបាទនៅពេលហ្នឹងគឺទាំងអស់នេះអាចនឹងនិយាយរួមគឺលែងទាល់គំនិតនៅក្នុងការជឿរើសមុខរបស់រស់ស៊ីហើយបាទហើយគ្នាយើងសួរបន្ទាប់ទៀតថាហើយទៅរៀនអាហ្នឹងនៅណារៀនអាពីរហ្នឹងនៅណារៀនជំនាញពីរហ្នឹងនៅណាជំនាញរើសមុខរបរហើយនឹងជំនាញរៀនពីគំនិតធំធំហ្នឹងរៀននៅណាបាទទី1គឺគំនិតមានគ្រប់ទីកន្លែងទី1អញ្ចឹងតោះនេះទៅផ្សារតោះនេះចេញកៅផ្ទះតោះនេះទៅមើលហាងតោះនេះទៅមើលសាលាទៅសាលារៀនទៅហ្នឹងគឺគំនិតមានគ្រប់ទីកន្លែងអញ្ចឹងដល់ពេលតោះនេះទៅសាលារៀនណាបំបញ្ញាគំនិតហ្នឹងមកដល់ពេលតោះនេះកំពុងរៀននៅសាលាគឺទៅរៀនរើសគំនិតហ្នឹងមកអញ្ចឹងគំនិតធំធំមួយចំនួនអាចរើសកាលពីយើងរៀននៅបាក់ដប់ឬក៏រៀននៅបញ្ញាបត្រហ្នឹងគឺយើងអាចបំបញ្ញគំនិតនឹងមកបដាបដាហើយបាទតកតងមួយនឹងថាអពលតកតងមួយបច្ចេកវិទ្យាអីយើងអាចរៀននៅពេលយើងរៀននៅសាលាបានឃើញទេនៅពេលយើងចេញទៅក្រៅផ្ទះយើងឃើញក្រុមហ៊ុនមួយកំពុងតែប្រើបច្ចេកវិទ្យាថ្មីថ្មីយើងរៀនសង្កេតវាមកយកវាធ្វើជាគំនិតធំធំឃើញទេអញ្ចឹងគំនិតណាគឺមាននៅខាងក្រៅទី2រៀនគំនិតធំធំនឹងគឺទាំងអស់គ្នាអាចរៀនបានគំនិតគឺមាននៅលើអ៊ីនធឺណិតបាទគំនិតគឺមាននៅលើអ៊ីនធឺណិតច្រើនណាស់បាទហើយបំដឹងតហោនៅណាឡើងលើ YouTube បាទវាយពាក្យទៅឥឡូវតោះនេះរើសគំនិតធំធំយកមកវាយហើយវាយចូលទៅហើយបន្ទាប់មកគឺតោះនេះអាចសិក្សាបន្ថែមលើទីហោដូចជាថាមពលក៏កើតឡើងវិញបាទ renewable energy អញ្ចឹងយើងមើលតកតងមួយ energy យើងដឹងច្រើនណាស់ហើយមានវីដេអូច្រើនមែនទែនបាទហើយអញ្ចឹងតោះនេះបដោតទៅលើហ្នឹងទៅហើយបន្ទាប់មកចាំមើលចេញពីអ្វីដែលគេនិយាយហ្នឹងយើងអាចរើសគំនិតទូទូយកមកសិក្សាបានបាទហើយក្បួនរើសគំនិតបន្ថែមគឺតោះនេះអាចចូលមើលវីដេអូខ្ញុំបន្ថែមទៅមានក្បួនរើសគំនិតរ៉ូស៊ីដែលល្អបំផុតសម្រាប់ខ្លួនឯងណាជូនពរទាំងអស់គ្នាពីថ្ងៃនេះទៅឈប់តល់គំនិតទៀតនៅក្នុងការចាប់ផ្ដើមចេញរ៉ូស៊ីបាទទាំងអស់គ្នាធ្លាប់ដឹងហើយថារបស់មួយដែលវាមានតម្លៃបំផុតសម្រាប់ជីវិតហើយពួកយើងទាំងអស់គ្នាណាគឺក្តីសម័យបាទក្តីសម័យដែលវាមានន័យក្តីសម័យដែលវាច្បាស់គឺក្តីសម័យដែលមានឥទ្ធិពលបំផុតនៅក្នុងការតម្រង់ទិសនីវៀជីវិតផងពួកយើងណាអញ្ចឹងយើងប្រៀបធៀបមួយក្តីសម័យវាប្រៀបដូចជាមួយនឹងចកោតសម្រាប់ទូកអញ្ចឹងបាទអញ្ចឹងបើសិនបើពួកយើងអត់មានក្តីសម័យទេគឺយើងកាច់ចកោតទូកគឺអត់កើតទេឃើញទេអញ្ចឹងបានខ្ញុំតែងតែនិយាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតថាអាក្តីសម័យហ្នឹងគឺវាជារបស់តែចាំបាច់មែនទែននៅក្នុងការរស់នៅឲ្យវាចំណេញពេលណារស់នៅឲ្យពួកយើងសម្រាប់ការងារវាបានច្រើននៅក្នុងជីវិតមួយដែលវាខ្លីណាហើយខ្ញុំបានលើកពួកយើងកន្លងមកលើកច្រើនអ្នកឲ្យជាមួយនឹងបុគ្គលដែលគាត់ហោស៊ីទៅជោគជ័យធំធំណាមាន Jack Ma មាន Steve Jobs មាន Mark Zuckerberg មាន Lee Ka-shing មាន Robert Koch ពួកគាត់ទាំងអស់សុទ្ធតែគឺជាមនុស្សដែលគាត់ហោស៊ីឬក៏គាត់មុនហោស៊ីនឹងគឺជាមនុស្សដែលគាត់មានក្តីសម័យនៅក្នុងខ្លួនមួយប្រខ្លាំងណាដែលច្បាស់
នេះអានឹងហើយដែលធ្វើឲ្យពួកគាត់នឹងសម្រេចអាក្តីសម័យនឹងទៅជីវិតគាត់នឹងគឺជោគជ័យណាអញ្ចឹងជីវិតគាត់នឹងនិយាយរួមគាត់សម្រេចចិត្តជាមួយនឹងអ្វីដែលគាត់សម្រេចបានណានេះខ្ញុំចង់ឃើញពួកយើងនៅស្រុកខ្មែរច្រើនអ្នកសម្រេចនៅអាជីវិតបែបហ្នឹងហើយខ្ញុំក៏កំពុងដើរអាផ្លូវហ្នឹងជាមួយពួកយើងដែរបាទអញ្ចឹងឥឡូវដែលពួកយើងត្រូវសួរហ្នឹងឃើញមិនទៅអាក្តីសម័យយើងហ្នឹងคล้ายទៅជាការពិតបាទខ្ញុំអត់ចង់ឃើញពួកយើងនៅសម័យហើយសម័យទៀតណាបាទបងឯងវាមានបញ្ហានឹងបញ្ហាពួកយើងមួយចំនួនធំណាយើងអត់ដឹងថាចំនួនប្រមាណទេប៉ុន្តែពួកយើងច្រើនមែនទែនតែនិយាយរួមទៅអាយុអ្នកខ្លះអាយុជាង30ហើយអត់ដឹងធ្វើអីបាទចង់ធ្វើនេះតិចចង់ធ្វើនោះតិចប៉ុន្តែអត់ចេញបាទអញ្ចឹងបានន័យថាខ្ញុំអង្គុយគិតថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យពួកយើងវានៅសម័យយូរពេកណាបាទអញ្ចឹងត្រូវធ្វើឲ្យអាការសម័យហ្នឹងវាคล้ายទៅជាការពិតបន្តិចម្ដងតិចម្ដងតិចម្ដងរាប់ឆ្នាំទៅអាក្តីសម័យយើងហ្នឹងទៅជាការពិត 100% អាហ្នឹងហើយបានជីវិតយើងរស់នៅរស់ស៊ីទៅវាមានន័យហ៎អញ្ចឹងពួកយើងនោះនេះគិតតិចមើលថាហេតុអីបានជាអាក្តីសម័យយើងវាមិនទៅមុខបានថាសម័យវានៅតែជាក្តីសម័យហ៎បាទខ្ញុំជាយើងគិតរកមូលហេតុហើយខ្ញុំដកស្រង់ជាគំនិតខ្លះៗសម្រាប់ពួកយើងដែលអាក្តីសម័យពួកយើងឬក៏មិត្តភក្តិយើងឬក៏បងប្អូនយើងដែលគាត់និយាយរួមសម័យយូរហើយប៉ុន្តែអត់ដឹងទៅណាណាទី1គឺអាក្តីសម័យហ្នឹងគាត់នឹងវាអត់ច្បាស់បើពួកយើងគោដៅអត់ច្បាស់ហ៎ងាកចង់រកស៊ីនេះតិចហើយចង់រកស៊ីនេះតិចស្អែកឡើងគិតអានេះផ្សេងទៀតទៅហ្នឹងណាចឹងមុខរបរថ្មីថ្មីមករាល់ថ្ងៃបាទអានឹងហើយដែលធ្វើឲ្យក្តីសម័យយើងគឺអត់ទៅមុខទេបាទអញ្ចឹងរៀនធ្វើយ៉ាងម៉េចឲ្យវាច្បាស់ណាមើលវីដេអូផ្សេងផ្សេងខ្ញុំឆ្លប់បានធ្វើកន្លងមកដែរជាយាមធ្វើយ៉ាងម៉េចឲ្យអាក្តីសម័យយើងនឹងឲ្យវារៀងច្បាស់ជាងនឹងតិចបាទទី2អ្នកខ្លះក្តីសម័យគាត់ច្បាស់ហើយបាទប៉ុន្តែនៅតែអត់ទៅមុខដោយសារហេតុអីដោយសារគាត់បានតែមកគិតគាត់អត់មានសកម្មភាពណាបាទនៅពេលដែលយើងអត់មានសកម្មភាពទេបានន័យថាអ្វីដែលយើងបានគិតគឺជារឿងអត់ប្រយោជន៍បាទចេកម៉ាក៏ធ្លាប់បាននិយាយច្រើនហើយធ្វើអីយាយដែរបើសិនមកយើងមិនសាកទេលទ្ធផលគឺ0ណាអញ្ចឹងដូចក្តីសម័យយើងអញ្ចឹងពួកយើងសម័យចង់ធ្វើនេះចង់ធ្វើនោះចង់ធ្វើនេះចង់ធ្វើនេះអង្គុយគិតណាអង្គុយគិតគិតហើយគិតទៀតប៉ុន្តែពួកយើងអត់ចាប់ផ្ដើមបាទនេះអាចចំណុចធំជាងគេហ្នឹងគឺការចាប់ផ្ដើមខ្ញុំដឹងថាវាពិបាកប៉ុន្តែពួកយើងត្រូវរកវិធីដើម្បីឲ្យពួកយើងអាចចាប់ផ្ដើមបានណាហើយកុំរងចាំបាទអ្នកដែលគាត់ជោគជ័យខ្លាំងមែនទែនគឺជាបុគ្គលដែលមិនរងចាំទេគាត់ចាប់ផ្ដើមជាមួយនឹងអ្វីដែលគាត់មានណាទី3អ្នកខ្លះនិយាយរួមចង់ចាប់ផ្ដើមធ្វើដែរប៉ុន្តែនៅមានលេសច្រើនបាទនៅមានលេសច្រើនអ្នកខ្លះគាត់ថាលេសខ្វះលុយណាអ្នកខ្លះគាត់ថាលេសខ្វះជំនាញបាទខ្វះលុយអត់គ្រប់ចេញរស់ស៊ីមិនកើតបាទពួកយើងដែលធ្លាប់អាន Business Cambodia ណាពួកខ្ញុំចេញអត្ថបទច្រើនមែនតើបាទទាំងអ្នកនៅក្នុងស្រុកទាំងអ្នកក្រៅស្រុកមានបុគ្គលច្រើនមែនតើដែលគាត់ចាប់ផ្ដើមដោយខ្វះលុយបាទអាជីវកម្មតូចឬក៏ធំគឺគាត់ចាប់ដើមដោយខ្វះលុយហើយគេនៅតែអាចទៅមុខបានហើយចុះហេតុអីយើងទៅមុខមិនបានមិនក៏យកលុយយើងមកធ្វើឡេះ
ឃើញហ៎អញ្ចឹងតើហោផ្លូវទៅធ្វើយ៉ាងម៉េចឲ្យយើងចេះដើរដោយយើងខ្វះលុយទី2គឺជំនាញអឺអ្នកខ្លះថាអឺលោកគ្រូខ្ញុំអឺអត់មានជំនាញផងចេញរស់ស៊ីមិនកើតណាតើធ្វើការឲ្យគេ10ឆ្នាំ20ឆ្នាំខាត់ពេលមែនតើបាទខ្ញុំដឹងថាទៅយើងទៅធ្វើការទៅចំណេះយើងវាកើតហើយប៉ុន្តែពេលដែលយើងចេញរស់ស៊ីហ្នឹងណាចំណេះក៏វាកើតដូចគ្នាដែរហើយចុះហេតុអីយ៉ាងយើងចាំទៅចាំបាច់ទៅចាំ5ឆ្នាំ10ឆ្នាំទៅសន្សំអាបទពិសោធន៍ហ្នឹងមែនទេអត់ទេបាទខ្ញុំចាប់ដើមbusiness Cambodia ដំបូងខ្ញុំអត់ចេះសរសេរទេប៉ុន្តែឥឡូវខ្ញុំសរសេរយ៉ាងស្ទាត់ជាងមុនព្រោះយើងឃើញតើអាជំនាញហ្នឹងយើងត្រូវការអត់នៅក្នុងការរកស៊ីនៅក្នុងការចាប់ផ្ដើមនិយាយរួមនៅក្នុងការរកស៊ីគឺយើងត្រូវការជំនាញច្រើនមែនទែនតាមដែលយើងអាចមានណាជំនាញសំខាន់សំខាន់សម្រាប់អាជីវកម្មយើងរៀងខ្លួនប៉ុន្តែបើយើងអត់មានទេក៏យើងអាចចាប់ផ្ដើមបានដែរបាទអញ្ចឹងណាអញ្ចឹងឈប់យកលេសទៅបាទចង់ឲ្យក្តីសម័យយើងខ្លាយទៅជាការពិតឈប់យល់លេសថាយើងនៅខ្វះលុយថាយើងនៅខ្វះជំនាញត្រូវហោវិធីដើម្បីដោះអាលេសនឹងចេញបាទអញ្ចឹងអឺស្របទៅអឺខ្ញុំសង្ខេបឲ្យពួកយើងខ្លីៗដើម្បីអឺខ្ញុំអត់ចង់ឃើញពួកយើងនៅសម័យយូរទៀតទេបាទអត់ចង់ឃើញពួកយើងនៅតែសម័យហើយសម័យទៀតអញ្ចឹងដើម្បីធ្វើឲ្យក្តីសម័យពួកយើងខ្លាយទៅជាការពិតបានខ្ញុំសង្ខេបខ្លីៗណាគឺទី1គឺពួកយើងត្រូវតែចាប់ផ្ដើមជាមួយនឹងអ្វីដែលយើងមានកុំរងចាំនៅអ្វីដែលយើងអត់មានណាអញ្ចឹងណាអញ្ចឹងបើយើងមាន5000ត្រូវរកវិធីចាប់ផ្ដើមអាជីវកម្មនៅក្នុងក្តីសម័យខ្លួនឯងជាមួយលុយ5000ណាទី2គឺពួកយើងត្រូវតែដាក់ផែនការអភិវឌ្ឍខ្លួនឯងនៅលើលោកនេះក្តីអត់មានជោគជ័យធំណាដែលកើតឡើងដោយបុគ្គលដែលសម្រាប់ជោគជ័យនឹងគឺជាមនុស្សដែលខ្សោយទេអត់ទេអញ្ចឹងត្រូវតែដាក់ផែនការអភិវឌ្ឍខ្លួនឯងអ្វីអ្វីវាអត់ទៅមុខដោយសារហេតុអីដោយសារយើងជាអ្នកកាច់ចកោទូកនឹងអត់ទាន់ចេះកាច់ចកោទូកអញ្ចឹងត្រូវរៀនកាច់ចកោទូកត្រូវរៀនមើលខ្យល់ត្រូវរៀនមើលចរន្តទឹកឃើញទេអញ្ចឹងណាអញ្ចឹងត្រូវអភិវឌ្ឍខ្លួនឯងឲ្យយើងវាប្រកាយជាងមុនទៅគឺអាយើងចាប់ដើមធ្វើកសាងអាក្តីសម័យហ្នឹងវាកាន់តែទៅមុខលឿនហើយទី3ចុងក្រោយគឺពួកយើងត្រូវហ៊ានពីកំហុសនៅក្នុងការរកស៊ីបាទអញ្ចឹងកុំរងចាំរហូតដល់យើងនិយាយរួមអស់ចាចេះគប់សពហើយចេញរកស៊ីទៅវាអត់ខុសវាអត់មានទេអញ្ចឹងខុសបដារៀនបដារកែបដារអភិវឌ្ឍខ្លួនឯងបដារអានឹងហើយគឺជាមីគីដែលពួកយើងអាចចាប់ផ្ដើមក្តីសម័យរបស់យើងបាននៅពេលដែលយើងនៅក្មេងអញ្ចឹងសូមនាំគ្នាចាប់ផ្ដើមធ្វើទាំងអស់គ្នាធ្វើឲ្យក្តីសម័យយើងខ្លាយទៅជាការពិតបាទកុំទុកឲ្យក្តីសម័យយើងនៅហួសដលេណាមានអ្នកកំពុងធ្វើការឲ្យគេច្រើនអ្នកមែនទែនសពថ្ងៃចេញរស់ស៊ីអត់កើតទេដោយសារហេតុអីអត់មានក្តីសម័យអញ្ចឹងខ្ញុំចង់ផ្ដាំទៅអ្នកទាំងអស់គ្នាថាប្រសិនបើអ្នកទាំងអស់គ្នាអត់មានក្តីសម័យទេយើងនឹងរស់នៅក្នុងក្តីសម័យរបស់អ្នកដតីឃើញហើយចេញអត់រួចទេដល់សារហេតុអីចេញមិនរួចយើងអត់មានក្តីសម័យខ្លួនឯងផងក្តីសម័យដែលរឹងមាំក្តីសម័យដែលមានន័យក្តីសម័យដែលច្បាស់លាស់ក្តីសម័យនោះនឹងមួយថ្ងៃមួយថ្ងៃចាក់ពីក្រោយខ្នងពួកយើងថាគុំនៅធ្វើការឲ្យគេយូរពេកអញ្ចឹងបងទាំងអស់គ្នាចង់ក្លាហាននៅក្នុងការចេញរស់ស៊ីបានពីថ្ងៃនេះទៅទៅរកក្តីសម័យដាក់ខ្លួនឲ្យចេញតោះណាហើយក្តីសម័យហ្នឹងត្រូវតែរឹងមាំក្តីសម័យហ្នឹងត្រូវតែមានន័យហើយក្តីសម័យហ្នឹងត្រូវតែច្បាស់លាស់ទី2បងទាំងអស់គ្នាត្រូវមានក្បួនដើមទុនតិចបងទាំងអស់គ្នានៅតែចេញរស់ស៊ីអត់កើតទេ
ត្រូវតែមានក្បួនដើមទុនតិចហើយអ្នកដែលមានអ្នកដែលកំពុងតែរស់ស៊ីហើយហើយកំពុងតែចាប់ដើមបរិយាតោះគ្នាក៏ត្រូវតែដើរតាមក្បួនដើមទុនតិចដែរហើយចុះហេតុអីបានជាដើរតាមក្បួនដើមទុនតិចតិចហ្នឹងវាធ្វើឲ្យយើងហ៊ានចេញរស់ស៊ីតែពេលយើងខាតក៏វាខាតតិចដែរឥឡូវខ្ញុំលើកទីហោហេតុអីតើអ្នកគ្នាខ្លាចមិនហ៊ានចេញរស់ស៊ីនៅពេលដែលដើមទុនដើម្បីចាប់ដើមមុខរបរហ្នឹង3ខែឬក៏6ខែដំបូងអស់តែ1000ដុល្លារទេហើយមានអ្នកខ្លះចាប់ដើមតែ500ដុល្លារទេហើយទៅពេលខាតមានអីត្រូវជិះក្បាលអត់មានអីត្រូវជិះក្បាលទេនៅពេលដែលយើងដួលអត់ឈឺទេហើយបើតើអ្នកគ្នាលេងសុទ្ធតែ200000អញ្ចឹងហើយរឿងអីតើអ្នកគ្នាហ៊ាននៅក្នុងការចេញរស់ស៊ីហើយនៅអញ្ចឹងចម្លើយតើអ្នកគ្នាទី2គឺតើអ្នកគ្នាត្រូវតែដើរតាមក្បួនដើមទុនតិចទី3ដើម្បីឲ្យក្លាហាននៅក្នុងការចេញរស់ស៊ីតើអ្នកគ្នាត្រូវចាប់ដើមពេលខ្លួននៅក្មេងធ្លាប់ស្ដាប់ Steve Jobs និយាយទេ Steve Jobs គាត់និយាយថានៅពេលដែលយើងនៅក្មេងអត់មានអីត្រូវខាតទេអត់មានអីត្រូវខាតទេបាទហេតុអីត្រូវខាតខ្លួនមួយតើអ្នកគ្នាកំពុងតែមានខ្លួនមួយអ្នកដែលនៅលីវពេលដែលយើងនៅក្មេងខ្លួនមួយអត់មានផ្ទះអត់មានទ្រព្យហើយតើអ្នកគ្នាខ្លាចអីមើលខ្ញុំសួរតិចមើលនៅពេលតើអ្នកគ្នាអត់មានទ្រព្យទេមានអ្នកខ្លះគេព្រួយចេញរស់ស៊ីហេតុអីបានព្រួយគេគេខ្លាចរស់ស៊ីទៅឈឺបាត់រស់ស៊ីខាទៅលក់ផ្ទះលក់អីខាត់ឡងឆុងអស់ហ្នឹងណាហើយដល់ពេលយើងនៅក្មេងយើងអត់តែមានផ្ទះអត់មានទ្រព្យអត់មានអីផងកុំខ្ចីលុយម៉ាក់ប៉ាណាកុំយកលុយម៉ាក់ប៉ាតោះគ្នាចេញរស់ស៊ីខ្ញុំអត់ជំរុញឲ្យបងប្អូនទៅខ្ចីលុយម៉ាក់ប៉ាទេអត់ទេត្រូវចេញដោយខ្លួនឯងត្រូវតែចេញរស់ស៊ីដោយខ្លួនឯងបាទធ្វើជាអ្នកមានធ្វើជាមហាសេដ្ឋីទៅថ្ងៃក្រោយដោយញើសឈាមខ្លួនឯងអត់ពឹងឪពុកម្ដាយទេបាទហើយចេញពីខ្លួននៅក្មេងបាទអញ្ចឹងទី3នេះគឺទាំងអស់គ្នាត្រូវចាប់ដើមនៅពេលនៅក្មេងបើចង់ក្លាហានចូលដល់ទី4ការរស់ស៊ីជាការរៀនសូត្រតោះនេះចង់ក្លាហានតោះនេះត្រូវតែយកទ្រឹស្ដីនេះយកទៅបិទនៅលើចាំតោះនេះគិតថាការរស់ស៊ីតោះមានភ្ញៀវមកយើងសប្បាយចិត្តអត់ទេតោះនេះគិតចឹងគឺខុសស្រឡះការរស់ស៊ីជាការរៀនសូត្រអើអញ្ចឹងមិនសំខាន់ថាមានភ្ញៀវឬក៏មិនមានភ្ញៀវទេសំខាន់ថាយើងបើកមួយអាទិត្យហ្នឹងណាយើងចេះអីខ្លះចេះគ្រប់គ្រងបុគ្គលិកនៅចេះគ្រប់គ្រងចុងភៅនៅណាចេះតិចនិចនៅក្នុងការឆ្កឹះភ្ញៀវមកនៅហើយក៏ស្អីក៏មិនទាន់ចេះហើយបើកមួយអាទិត្យហើយបើកមួយខែហើយស្អីក៏អត់ចេះដែរណាហើយតើពេលអត់ចេះនឹងហើយដែលធ្វើឲ្យការរស់ស៊ីយើងវានៅខាតអញ្ចឹងណាកុំខ្វល់រឿងខាតលុយសំខាន់ថាតើយើងប្រកែជាងមុនទេបើប្រកែជាងមុនសុបាយចិត្តទៅយើងអត់ទាន់មានភ្ញៀវដល់សារយើងទៅបើកឃើញនៅហើយអ្នកខ្លះអត់ទេបើកដំបូងនឹងអត់មានភ្ញៀវគិតថាខ្លួនឯងនឹងដូចជាដូចអត់មានសំណាងអត់មានយុវជនណាបងគ្នាទៅការរស់ស៊ីគឺជាការពឹងលើយុវជនសម្រាប់ខ្ញុំការរស់ស៊ីជាការរៀនសូត្រនៅពេលដែលរស់ស៊ីខាតខ្ញុំអត់កើតទុកទេដោយសារហេតុអីគឺខ្ញុំដឹងថាខ្លួនខ្ញុំនេះទោះបីជាកំពុងរស់ស៊ីខាតមែនប៉ុន្តែខ្ញុំពូកែជាងមុនតើទាំងអស់គ្នាពូកែជាងមុនទេនេះពូកែជាងមុនបានន័យថាទាំងអស់គ្នាបានរៀនសូត្រហើយហើយតើបានរៀនសូត្រហើយអាជីវកម្មគង់តែទៅមុខទេឃើញហើយអញ្ចឹងបងប្អូនទាំងអស់គ្នាយកញុំនៃហ្នឹងការរស់ស៊ីជាការរៀនសូត្រយកមកដាក់ក្នុងបេះដូងណាតោះគ្នាលែងខ្លាចហើយលែងខ្វល់រឿងប្រាក់ចំណេញលែងខ្លាចគូគួប្រជែងហើយលែងខ្មាស់គេទៀតហេសួស្ដីហេសួស្ដីខ្ញុំបាត់ស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីរាយខ្លាំងណាស់ពិតប្រកបហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើស
តែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃអាជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតាក់ទងនឹងការគ្រប់គ្រងចំណូលចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបត្តិភាពស្មុគស្មាញលុបបំបត្តិការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះ BZ Advisor Simplify Your Business